បាទទូរទស្សនិកជនជាទីមេត្រីចាប់អារម្មណ៍ទៅនឹងវិស័យព្រះពុទ្ធសាសនាមន្ត្រីជាន់ខ្ពស់នៃក្រសួងធម្មការនិងសាសនាបានថ្លែងផងដែរថាសាសនាព្រះពុទ្ធត្រូវបានរាជរដ្ឋាភិបាលកម្ពុជាចាត់ទុកជាសាសនារបស់រដ្ឋការពារដោយច្បាប់ដូច្នេះព្រះសង្ឃគ្រប់អង្គក៏ដូចជាពុទ្ធបរិស័ទទាំងអស់នោះគឺត្រូវតែធ្វើការសិក្សារៀនសូត្រឲ្យបានច្បាស់លាស់និងស៊ីជម្រៅនៃទ្រឹស្ដីសាសនាដើម្បីបង្កើនសមត្ថភាពយកទៅប្រតិបត្តិឲ្យបានត្រឹមត្រូវតាមព្រះពុទ្ធបញ្ញត្តិក៏ដូចជាការចូលរួមថែរក្សាអត្តសញ្ញាណជាតិសាសនាសម្ដៅបង្ហាញដល់កូនចៅជំនាន់ក្រោយឲ្យយល់ជ្រួតជ្រាបពីវប្បធម៌ប្រពៃណីដ៏ល្អផូរផង់របស់ជាតិមួយសាសនាមួយអនុវត្តនៅលើដែនដីមួយប្រកបដោយឯកភាពជាតិមន្ត្រីជាន់ខ្ពស់នៃក្រសួងធម្មការនិងសាសនាបានថ្លែងថាសាសនាព្រះពុទ្ធត្រូវបានរាជរដ្ឋាភិបាលចាត់ទុកថាជាសាសនារបស់រដ្ឋការពារដោយច្បាប់ដូច្នេះព្រះសង្ឃគ្រប់អង្គក៏ដូចជាពុទ្ធបរិស័ទត្រូវធ្វើការសិក្សារៀនសូត្រឲ្យបានច្បាស់លាស់និងស៊ីជម្រៅនៃទ្រឹស្ដីសាសនាដើម្បីបង្កើនសមត្ថភាពយកទៅប្រតិបត្តិឲ្យបានត្រឹមត្រូវតាមព្រះពុទ្ធបញ្ញត្តិក៏ដូចជាការចូលរួមរក្សាអត្តសញ្ញាណជាតិសាសនាសម្ដៅបង្ហាញដល់កូនចៅជំនាន់ក្រោយឲ្យយល់ជ្រួតជ្រាបពីវប្បធម៌ប្រពៃណីដ៏ផូរផង់របស់ជាតិមួយសាសនាមួយអនុវត្តនៅលើដែនដីមួយប្រកបដោយឯកភាពជាតិឯកឧត្តមកៅសុកអានរដ្ឋលេខាធិការជាតំណាងដ៏ខ្ពង់ខ្ពស់ឯកឧត្តមអតីតចៅបុរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានៅក្នុងពិធីប្រកាសតែងតាំងព្រះចៅអធិការនិងព្រះមន្ត្រីសង្ឃវត្តសុទីបារាមហៅវត្តបឹងទីងស្ថិតនៅក្នុងឃុំតោងត្រឡាចស្រុកស្រីសន្ធរខេត្តកំពង់ចាមនាថ្ងៃទី24ខែមិថុនាឆ្នាំ2024បានលើកឡើងថាវត្តអារាមជាទីជម្រកអប់រំចរិយាធម៌ដល់ពុទ្ធបរិស័ទយុវជនដែលជាទំពាំងស្នងរុស័យនិងជាទីកន្លែងដ៏សំខាន់ក្នុងការថែរក្សាវប្បធម៌សាសនានិងក្បួនច្បាប់ទម្លាប់ផ្សេងៗព្រមទាំងរួមចំណាយការពារសុខសន្តិភាពសេចក្តីសុខសាន្តសង្គមជាតិដែលប្រកាន់យកព្រះពុទ្ធអវាទជាប្រទីបបំភ្លឺផ្លូវក្នុងការអប់រំសីលធម៌ចរិយាធម៌សេចក្តីថ្លៃថ្នូរសមនឹងទស្សនៈដែលថាព្រះពុទ្ធសាសនាជាកម្លាំងដឹកនាំចរិយាធម៌សង្គមក្នុងការលុបបំបាត់អំពើហិង្សាគ្រួសារនិងសង្គមជាតិអាយដាមកៅសុកអានបានបន្តទៀតថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនិងបន្តមកដល់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅពេលបច្ចុប្បន្នបានធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពពេញលេញវិស័យពុទ្ធចក្រនិងអាណាចក្រមានការអភិវឌ្ឍរីកចម្រើនទន្ទឹមគ្នាពិសេសពុទ្ធបរិស័ទមានជីវភាពធូរធារនិងមានសិទ្ធិគោរពតាមជំនឿសាសនារៀងៗខ្លួននៅក្នុងឱកាសនោះផងដែរអង្គញាលើហឹងអនុប្រធានក្រុមការងារគណៈបកចុះជួយស្រុកស្រីចន្ទរមូលដ្ឋានឃុំតងត្រឡាចនិងជាប្រធានក្រុមការងារគណៈបកចុះជួយមូលដ្ឋានបានថ្លែងថាការនាំគ្នាចងចាំនិងគិតដល់សន្តិភាពគ្រប់នាទីគឺនឹងធ្វើឲ្យប្រទេសកម្ពុជាយើងកាន់តែមានសុវត្ថិភាពស្ថិរភាពនិងសន្តិភាពយូរអង្វែងដែលជាបំណងប្រាថ្នារបស់ពលរដ្ឋខ្មែរគ្រប់រូបមានសន្តិភាពទើបមានអ្វីៗគ្រប់បែបយ៉ាងមកទល់សព្វថ្ងៃលោកអង្គញាក៏បានណែនាំទៅដល់ប្រជាពលរដ្ឋនិងអាជ្ញាធរមូលដ្ឋានសូមចូលរួមអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពការធ្វើអត្តសញ្ញាណប័ណ្ណជូនដល់ប្រជាពលរដ្ឋការអនុវត្តច្បាប់ចរាចរណ៍ឈានឆ្ពោះទៅកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍គឺផ្ដើមចេញពីការកាត់បន្ថយការបរិភោគគ្រឿងស្រវឹងនិងសំណងពរដល់ប្រជាពលរដ្ឋចូលរួមសហការជាមួយនឹងសវត្ថិកិច្ចលុបបំបាត់គ្រឿងស្រវឹងគ្រឿងញៀនដែលជាភាពអសកម្មនៅក្នុងភូមិឃុំក៏ដូចជានៅក្នុងសង្គមជាពិសេសជាឥទ្ធិពលយ៉ាងខ្លាំងនៅក្នុងសត្វពយុវវ័យកូនក្មួយទាំងអស់គ្នា